នឹងខ្ញុំសូមគោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងក្នុងនិងក្រៅប្រទេសទាំងអស់គ្នាថ្ងៃនេះវិលជួបជាមួយនឹងនាងខ្ញុំសារជាថ្មីម្ដងទៀតហើយដែលថ្ងៃនេះផងដែរនាងខ្ញុំមានអត្ថបទព័ត៌មានមួយទៀតហើយដើម្បីយកអានចែកជូនប្រិមិត្តស្ដាប់អត្ថបទព័ត៌មានមួយនេះដាក់ចំណងជើងថាពិធីកោសុកសំណាងរៀបការជាមួយនារីមកពីអាមេរិកទាំងមិនប្រកាសក្នុងចិត្តតើមិនប្រកាសក្នុងចិត្តនោះគឺមិនប្រកាសក្នុងចិត្តរឿងអ្វីទៅអញ្ចឹងទេសូមទៅស្ដាប់ជាមួយនឹងនាងខ្ញុំទាំងអស់គ្នាពិធីកោរូបសង្ហារូបសង្ហានឹងជាអ្នកផលិតកម្មវិធីប្រចាំទូរទស្សន៍ជាតិកម្ពុជាសោកសំណាងបានបញ្ចប់ភាពនៅលាវរបស់ខ្លួនកាលពីយប់មិញនេះជាមួយកូនក្រមុំរូបស្អាតស្រស់សោភាជាអតីតជនជាតិខ្មែរមកពីអាមេរិកនៅអគារមង្គលការ WCJK នៅក្រៅមន្ទីរពេទ្យគន្ធបុប្ផាវត្តភ្នំក្នុងពិធីមង្គលការរបស់ខ្លួនសោកសំណាងបាននិយាយថាក្រោយពីរៀបការហើយលោកមិនទាន់ប្រកាសក្នុងចិត្តថានឹងទៅរស់នៅជាមួយភរិយានៅប្រទេសអាមេរិកឬភរិយាមករស់នៅជាមួយលោកនៅប្រទេសកម្ពុជានោះទេអ្វីគ្រប់យ៉ាងអាស្រ័យទៅលើពេលវេលានៅខាងមុខមូលហេតុដែលលោកមិនទាន់ប្រកាសក្នុងចិត្តរឿងតែរស់នៅអាមេរិកដោយសារតែអំឡុងពេលនេះខ្លួនជាប់រវល់ច្រើនជាមួយការងារសិល្បៈស្ទើរដកឃ្លាពំរួចជាពិសេសការផលិតកម្មវិធីថ្មីថ្មីមួយចំនួនសម្រាប់ទូរទស្សន៍ជាតិកម្ពុជាតតកដោយឡែកភាគីខាងកូនក្រមុំវិញបានលើកឡើងថាក្រោយពីទៅដល់អាមេរិកនាងនឹងរៀបចំឯកសារដើម្បីធានាស្វាមីទៅរស់នៅជុំគ្នានៅទីនោះប៉ុន្តែនាងក៏ស្រឡាញ់និងចង់មករស់នៅកម្ពុជាដែរប្រសិនបើថ្ងៃខាងមុខស្វាមីជាប់រវល់ខ្លាំងជាមួយការងារសិល្បៈក្នុងពិធីមង្គលការនោះដែរសោកសំណាងបានអញ្ជើញភ្ញៀវទាំងក្នុងនិងក្រៅសិល្បៈចំនួន40តុកក្នុងនោះក៏មានអ្នកសិល្បៈជាច្រើនរូបមកចូលរួមអបអរក្នុងថ្ងៃពិសេសរបស់លោកអញ្ចឹងទេយើងទៅទស្សនាតាមដានរូបភាពខាងក្រោមជាមួយនឹងអ្នកខ្ញុំទាំងអស់គ្នារូបភាពនៅក្នុងថ្ងៃមង្គលការរបស់លោកសុកសំណាងនិងភរិយាដែលមានភ្ញៀវចូលរួមទាំងក្នុងសិល្បៈនិងក្រៅសិល្បៈចូលរួមអបអរសាទរជាមួយនឹងលោកអញ្ចឹងទេអត្ថបទព័ត៌មានហ្នឹងគឺមានប្រមាណប៉ុណ្ណឹងនេះខ្ញុំក៏សូមបញ្ចប់តែត្រឹមប៉ុណ្នេះហើយជាចុងក្រោយនេះខ្ញុំក៏សូមខន្តីអភ័យទោសផងដែររកំខុសខុសឆ្គងដែលនេះខ្ញុំបានអានទៅលាល្អលខុសឆ្គងត្រង់ប្រការណាមួយក៏សូមអធិស្ឋានដល់រូបនាងខ្ញុំផងដែរជាចុងក្រោយនាងខ្ញុំសូមអរគុណនិងសូមគោរពលា